IT ស្រុកស្រែតែងតែនាំអ្នកទាំងអស់គ្នាឆ្ពោះទៅកាន់ពិភពបច្ចេកវិទ្យាដ៏ឆ្លាតវៃសួស្តីបងប្អូនអំប្រិយមិត្តជាទីគោរពនិងជាទីរំអានដល់អ្នកគ្នាបងមកជួបគ្នាសាយថ្មីជាមួយនឹងវីដេអូរបស់ខ្ញុំបាទតារាផៃណាន់ហើយពួកយើងនឹងចែករំលែកទៅកាន់បងប្អូនទាំងអស់គ្នាអំពីបច្ចេកទេសទូទៅទាក់ទងនឹងបច្ចេកវិទ្យាជាមួយនឹង smartphone ឬក៏ computer ហើយនឹងផ្នែក IT ដែលទៅទៀតអញ្ចឹងសូមទស្សនាមកសួស្តីបងប្អូនអំប្រិយមិត្តជាទីគោរពនិងជាទីរំអានដល់អ្នកគ្នាយើងចូលមកកាន់អេក្រង់របស់កុំព្យូទ័រម្ដងសម្រាប់បងប្អូនដែលប្រើប្រាស់កម្មវិធី Photoshop ថ្មីៗបងប្អូនទាំងអស់គ្នានោះមានសំណួរនឹងសំណួរបងមកកាន់អាយទិស្រាអំពីរបៀបនៃការប្រើប្រាស់ Photoshop ក្នុងការទាញ layout ផ្សេងផ្សេងនេះឧទាហរណ៍ថាគាត់ចង់ទាញឈ្មោះតារាផៃណាននេះតែមកតែមកបន្ទាប់មកគាត់ចង់ទាញរូបភាពបណ្ដាគាត់ទាញបានទេយើងចុចទៅលើរូបភាពហ្នឹងនៅទៅទាញបានអញ្ចឹងដល់គាត់មកសម្លេងថានេះនេះហ្នឹងបានទាញបានតែពេលគាត់ចង់ទៅទាញឈ្មោះតារា Finance វិញទាញបានទៀតទាញបានទៅរូបទៀតអញ្ចឹងគាត់ត្រូវសម្លេងយកនេះវិញទៀតអញ្ចឹងវាធ្វើឲ្យយើងពិបាកក្នុងការទាញ layout មួយមួយទៅវិញទៅមកដូច្នេះហើយនេះគឺជាវិធីក្នុងការធ្វើឲ្យបងប្អូនងាយស្រួលក្នុងការសម្លេង object នៅលើ layout មួយមួយអញ្ចឹងនេះបងប្អូនកន្លែងមើលខាងលើនេះបងប្អូនត្រូវឈរនៅលើពាក្យថា move tool បន្ទាប់មកទៀតបងប្អូនត្រូវគ្រីសត្រង់កន្លែង auto select នេះចុច auto select មកអញ្ចឹងដល់ពេលបងប្អូនចុចទៅលើរូបភាពបងប្អូនអាចទាញរូបភាពចុចទៅលើឈ្មោះតារា finance អាចទាញឈ្មោះតារា finance បានទេអត់ពិបាកតែ select ខាងនេះទៀតទេនេះគឺជាកន្លឹះមូលហេតុមួយដែលធ្វើឲ្យបងប្អូនមិនដឹងហើយនឹងពិបាកឲ្យបងប្អូនធ្វើការ select យកនៅ object ផ្សេងโอเควีดีโอนี้คล้ายๆเหมือนเต้นโอเคขอบคุณจมูกการเทศนาจุกนี้ในวีดีโอครั้งหน้าเทียดพี่ขยมมาดารา Finance